ត្តវត្តវត្តវត្តថ្មីវត្តសំមុខនេះសោតតតកណ្ដាលវត្តថ្មីថ្មីពេញពេញនេះហៅវត្តតានេះមានអានិជីដែលមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈដែលមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈ
នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោធរតនតយស្សវន្តិអំបិខ្ញុំបកតាសូមនមស្ការថ្វាយបង្គំចំពោះប្រជុំ3នៃព្រះរតនត្រ័យមានពុទ្ធរតនៈកែវគឺព្រះពុទ្ធធម្មរតនៈកែវគឺព្រះធម៌សង្ឃរតនៈកែវគឺព្រះសង្ឃកែវរតនៈទាំង3នេះគឺជាកែវរតនៈដ៏ប្រសើរខ្ពង់ខ្ពស់ក្នុងលោកសព្វសព្វកាលទាំងពួងសូមនមស្ការថ្វាយបង្គំចំពោះព្រះអង្គគ្រូជាតិការវត្តស្វាយថ្មីហៅវត្តតហៃទាំងនិងព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គទាំងហើយមួយលើសូមមស្ការរាប់អានចំពោះកណ្ណាណែទាំងពីព្រះអង្គដែលមានព្រះវត្តមាននៅក្នុងធម្មសនាធម្មសាលានេះដោយសេចក្តីគោរពជ្រះថ្លារាប់អានទៅសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីលោកតាលោកយាយឧបាសកឧបាសិកាឧត្តមចាស់ប្រធាចារ្យទាំងអស់ទាំងដោយសេចក្តីរាប់អានពីអាត្មាភាពផងដែរដោយនៅក្នុងថ្ងៃនេះគឺខ្ញុំបកណ្ណាអាត្មាភាពទាំងពីរព្រះអង្គក៏បានឱកាសដើម្បីនឹងសម្ដែងពធទេសនាណាក្រេ2ដោយបានទទួលការរាប់អានពីណាកណាជាម្ចាស់ណាជាអ្នកប្រដាំប៉ុនហ្នឹងហើយមានច្រើនគ្នាដែរនេះគឺដោយគុណម្ចាស់ក៏មានសទ្ធាជ្រះថ្លាប្រួយប្រដាំណាធ្វើប៉ុនកឋិនប៉ុនកឋិនទានសាមគ្គីដង្ហែឈ្មោះទៅកាន់វត្តពោធិរោងណាខេត្តកំពង់ធំខ្ញុំបកណ្ណាអាត្មាភាពយើងខ្ញុំជាព្រះសង្ឃនិងពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លាបានប្រួយប្រដាមប្រពន្ធធ្វើបុណ្យកឋិនទានសាមគ្គីដើម្បីយកទៅវេប្រគេនព្រះសង្ឃដែលគង់ចាំព្រះវស្សាអស់ត្រៃមាស3ខែក្នុងវត្តណាពោធិរោងស្ថិតនៅភូមិឈើទៀលឈើតលណាឈើទៀលឃុំបន្ទាយស្ទោងស្រុកស្ទោងខេត្តកំពង់ធំក្នុងគោលបំណងប្រមូលថវិកាដើម្បីយកទៅកសាងចាក់បេតុងផ្លូវក្នុងវត្តនឹងសម្បត្តិផលនានាក្នុងវត្តស្រ័យដូចបានពិតប្រកេនជម្រាបជូនខាងលើសូមរតនានិមន្តនឹងអញ្ជើញចូលរួម
ចាប់យកកុសលផលបុណ្យតាមកម្លាំងសទ្ធាជ្រះថ្លារៀងរៀងខ្លួនកុំបីអខានឡើយកម្មពិធីបុណ្យថ្ងៃ2កើត3កើតខែកដិកនៅឆ្នាំរកានៅបស្សៈពុទ្ធសករាជ2561ត្រូវនឹងថ្ងៃនៅសាវតិទ21 22ខែតុលាឆ្នាំ2017វេលាម៉ោង2:00នាទីរសៀលជួបជុំពុទ្ធបរិស័ទញាតិមិត្តជិតឆ្ងាយនមស្ការសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តម៉ោង3:00នាទីសម្ដែងពធម៌ទេសនាគ្រែ2ទាំងហ្នឹងហើយហើយធម្មកថាគឺញាតិញោមស្គាល់ស្រាប់ហើយណាលុបព្រឹកឡើងវេលាម៉ោង4ណា00នាទីទៀបភ្លឺជួបជុំពុទ្ធបរិស័ទរៀបចំក្បួនដង្ហែបុណ្យកឋិនទានសាមគ្គីឆ្ពោះទៅកាន់ខេត្តកំពង់ធំផ្លៃឡានបណ្ឌិតណាមក25,000ណាទៅណា25,000រៀលក្នុងមួយថ្ងៃអញ្ចឹងហ្នឹងហើយក្នុងមួយថ្ងៃអញ្ចឹងញាតិញោមទៅឲ្យច្រើនណាក្នុងសាលានេះទៅឲ្យអស់គ្នាណាលើឯងព្រឹកនេះណាហ្នឹងហើយអ្នកបដាមប៉ុនគឺមានច្រើនទាំងណាមានកណាព្រះអង្គគ្រូចាតិកាណាញាតិតំមេកោមេកោណាភិក្ខុធីចន្ទធនទាំងជាព្រះគ្រូចាតិកាវត្តស្វាយថ្មីហើយនឹងបកណាបញ្ញាធម្មោណាភិក្ខុសកុសលហើយនឹងភិក្ខុស្វែងពូចណាហើយនឹងលោកម្ចាស់ធម្មោកុសលណាភិក្ខុដេញរត់ហើយនឹងសាមណេរវុនបញ្ញាសាមណេរខៀនសុយឧបាសិកាសេងសួងឧបាសិកាសឹងចម្រើននិងស្វាមីព្រមទាំងបុត្រឧបាសិកាឡានវត្តនឹងស្វាមីព្រមទាំងបុត្របាសិកាច័ន្ទនឹងស្វាមីព្រមទាំងបុត្រឧបាសិកាអឹមសរុននឹងស្វាមីព្រមទាំងបុត្របាសិកាហេងម៉ត់នឹងស្វាមីព្រមទាំងបុត្របាសិកាឈឹមស្រីម៉ៅនឹងស្វាមីព្រមទាំងបុត្របាសិកាយុទ្ធស័កនឹងស្វាមីព្រមទាំងបុត្របាសិកាសានសឿននឹងស្វាមីព្រមទាំងបុត្រឧបាសិកាណាផល្លានឹងស្វាមីព្រមទាំងបុត្របងស្រីវិចនឹងស្វាមីព្រមទាំងបុត្របាសិកាកឹមមួននឹងស្វាមីព្រមទាំងបុត្របងស្រីមុំនឹងស្វាមីព្រមទាំងបុត្រហើយនឹងញោមជួមនឹងស្វាមីព្រមទាំងបុត្របងស្រីម៉ៅនឹងស្វាមីព្រមទាំងបុត្រហើយនឹងឧបាសិកាណៃអៀមនឹងស្វាមីព្រមទាំងបុត្របាសិកាខ្លាត់ឡាបនឹងស្វាមីព្រមទាំងបុត្របាសិកាសេងរឿយនឹងស្វាមីព្រមទាំងបុត្រនេះគឺឈ្មោះពុទ្ធបរិស័ទនេះបដួយបដើមបុណ្យកឋិនទានហើយអ្នកមានឈ្មោះហៅអ្វីហ្នឹងមកទាំងអស់គ្នាទេមកអីដល់ថ្ងៃផែជាមកព្រោះច្រើនក្រាន់ដែរទៅអញ្ចឹងដោយនេះគឺជាសទ្ធាជ្រះថ្លាបានទទួលការសាមគ្គីពីណាលោកម្ចាស់គ្រូចាតិកាវត្ត
តាហៃនិងបកណ្ណាសុខសលហើយញាតិញោមប្រុសស្រីគ្រប់គ្នានឹងបានអាចធ្វើបុណ្យកឋិនទានអធិកធម្មបានណាបើធ្វើតែឯងអត់បានទេធ្វើតែឯងវាដូចជាសល់ក៏ក្រោះណាធ្វើតែឯងតលតែយើងធ្វើច្រើនគ្នាហ្នឹងហើយឥឡូវនេះដោយអធម្មភាពក៏ទាំងពីរព្រះអង្គណាមិនបានចោតសួរអីទេគ្រាន់តែផ្ដល់ឱកាសណាឲ្យកណ្ដាបងគ្រូដែលមានវត្តមានគង់លើធម្មសនៈថ្ងៃនេះក៏នឹងសំដែងពធតាមអធិស្ឋានទាំងឬក៏ញាតិញោមអាចកំងណាកំងធរបានណាញាតិញោមញាតិញោមចង់ស្ដាប់ធរអីថ្ងៃនេះណាអ្នកខាងណាចង់ស្ដាប់ធរថ្មីឬក៏ចង់ស្ដាប់ធរចាស់ហ៎ហ្នឹងហើយធរមានថ្មីមានចាស់ដែរណាហ្នឹងហើយឥឡូវចង់ស្ដាប់អីចង់ស្ដាប់ធរថ្មីឬក៏ចង់ស្ដាប់ធរចាស់ណាញាតិញោមសត្វតអ្នកនៅនេះទាំងអស់ហ៎ណាអោមកពីខាងលួងដែរហ្នឹងហើយមកពីខាងលួងដែរមកពីសូរិយាម្នាក់ហ្នឹងហើយហើយនឹងពុទ្ធបរិស័ទចំណោះជើងវត្តតាហៃទាំងមូលទៀតហ្នឹងហើយនឹងបានញាតិញោមប៉ណ្ដឹងគ្រាន់បើហើយទៀតសូត្រមន្តនោះណាបណ្ឌថារឿងស្ដាប់ពធកលែងខ្លះអាចារ្យខ្លះថាតលតែមនុស្សច្រើនកុសកបានសំដែងកើតហ្នឹងអាចារ្យខ្លះណាដល់ពេលចាំឲ្យមនុស្សច្រើនកុសកបាស់ផងអីផងមកលោកទេសនាលេងកើតបដ ாய் ថ្លង់ណាអ្នកដែលរំខានគេចាក់បាស់ចាក់អីថ្លង់គេគេស្ដាំមិនបានកើតជាមនុស្សគោ500ជាតិមនុស្សថ្លង់ហ្នឹង500ជាតិដែរហើយញោមនឹងចង់បានពូជថ្លង់ហ៎ចង់បានទេអត់ចង់បានពូជថ្លង់ទេចង់បានពូជគោហ៎អត់ចង់បានទេតែអញ្ចឹងបើមិនចង់បានត្រូវតែកុំរំខានណារំខានអ្នកដតីពេលគេស្ដាប់ធម៌ណាដល់ថ្ងៃរំខានគេវាពួកអាចិតពូជសំសំពូជគោពូជថ្លង់នេះវាណាសត្វតែកើតឡើងដោយការប្រព្រឹត្តអកុសលកម្មរបស់យើងណានឹងឡើយញាតិញោមហើបមាត់ហើបកទាំងអស់គ្នាមើលចង់ស្ដាប់ធម៌អីថ្ងៃនេះណាធម៌ចាស់ឬធម៌ថ្មីពីរអង្គហ្នឹងចង់បានធម៌អីដល់ថ្ងៃចង់ឲ្យលោកពីរអង្គនេះលោកឯងនេះអញមុនអញចង់ស្ដាប់ធัวចង់ងប់ហ្នឹងសិតតែចង់ណោះមានគិតចឹងហ្នឹងឯងគិតថាគេមិនប្រទេសហើយទេសអីទេសទៅឲ្យតែត្រូវរឿងណោះញោមខ្លះទេសមិនត្រូវរឿងអន់ចិត្តទៀតណោះណែធ្វើបន់បច្ច័យ4កឋិនអីហ្នឹងលោកទេសមិនត្រូវកឋិនរោរឿងលោកទេសនេះលោកនេះអញមិនប្រទេសកឋិនទេសបន់ទៅឆ្កុយទៅអត់ទេសបន់កឋិនអញហ្នឹងឯង
អីកសែតអត្តមានឹងកឋិនកឋិនកឋិនរបូតហ្នឹងអញ្ចឹងឲ្យមានអីផ្លាយជាងកឋិនទៀតណាញោមណែទុកឲ្យគុណម្ចាស់វេញេកឋិនហ្នឹងហើយអាយអត្តមាណាញោមឯងចង់សំណុំពោអីទេអីណែទេបានទៅចឹងគឺកុំឲ្យពេលវេលាកាន់តែទៅមុខចឹងអាភិបក៏នឹងរតនីកាណាណាព្រះអង្គគ្រូណាផ្លេចបណ្ឌាមិញទៅណាធីច័ន្ទថនទៅញាតិញោមស្គាល់លោកច្បាស់ទេស្គាល់ច្បាស់ហ៎ស្គាល់វ៉ាន់សំណាងច្បាស់ហ៎អត់លេងហ្មងនឹងណាតាប់អីតាប់ឃើញណាលើតាមវិទ្យុណាឲ្យតែវ៉ាន់សំណាងមានតែមួយទេបើថាបើសំណាងមានច្រើនហ្នឹងហើយសំណាងលោកសំណាងលោកសំណាងច្រើនណាតែបើថាវ៉ាន់សំណាងមានតែមួយទេអត់ច្រឡំមួយគេទេហ្នឹងហើយចឹងដោយញាតិញោមក៏អឺគួយស្ដាប់ធូរអីកុំធ្វើមុខជូជូពេកអាកាណាធ្វើមុខជូជូពេកអាត្មាពីរអង្គនេះមានទឹកចិត្តណាសំដែងណោះតើធ្វើមុខឲ្យញឹមចឹងណាហ្នឹងហើយញឹមដល់អាត្មាចឹងញឹមញឹមចឹងណាញឹមចឹងហ្នឹងហើយកុំធ្វើមុខជូចឹងចាអត់ទេកុំធ្វើចឹងអត់បានទេហ្នឹងហើយធ្វើមុខឲ្យញឹមញឹមហ្នឹងហើយអញ្ចឹងគឺរតនីកណាគុណចាស់និមន្តចូលរួមសម្ដែងពធណែប្រកេនតាមការគួរប្រមាណជាកន្លះម៉ោងចង់ឲ្យកណាបងគ្រូមន្តលើកឡើងទៀតតងពីដំណើរនៃកឋិនហ្នឹងហើយរឿងរ៉ាវរបស់កឋិនមូលហេតុអីបានជាពុទ្ធបរិស័ទវឹកវោរឿងកឋិនម្លេះទៀតអញ្ចឹងគឺចង់ដឹងសូមឲ្យកណាគុណចាស់មុនលើកឡើងឲ្យបានកបោះក្បាយហ្នឹងហើយបានសួរដេញដោលអីទេព្រោះប្រកេនតួនទីតាមអធិស្រ័យនៃការចង់លើកឡើងអញ្ចឹងសូមរតនានិមន្តសូមអនុមោទនីនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈវន្តិមិពុទ្ធង្គនសាករន្តាំងខ្ញុំបងចាស់សូមនមស្ការក្រថ្វាយបង្គំចំពោះព្រះសម្ពុទ្ធទ្រង់មានគុណធម៌ធេងដោយសារក៏វន្តិមិធម្មងសកតេនវុត្តាំងខ្ញុំបងចាស់សូមនមស្ការក្រថ្វាយបង្គំចំពោះព្រះធម៌ដែលព្រះតថាគតទ្រង់ត្រាស់សម្ដែងហើយវន្តិមិសង្ឃងវណ្ណរិជ្ជបតតាំងខ្ញុំព្រះអម្ចាស់សូមនមស្ការក្រថ្វាយបង្គំចំពោះព្រះសង្ឃជាសង្ឃសាវកនៃព្រះរាជានុភាពដោយសេចក្តីគោរពកោតក្រែងក្រៃលែងសូមនមស្ការចំពោះព្រះអង្គគ្រូវ៉ាន់សំណាងជាដៃគូសម្ដែងពធទេសនានៅក្នុងឱកាសនេះដោយសេចក្តីគោរពកោតក្រែងនមស្ការចំពោះគុណចាស់សុខកសលទាំងជាចាស់ផ្ដើមកម្មវិធីនិមន្តរៀបចំកម្មវិធីបន់កថាណទាននេះដល់សេចក្តីគោរពកោតក្រែងមកស្ការគុណចាស់ដែលនិមន្តមកពីខាងវត្តលួងទាំងដល់សេចក្តីគោរពកោតក្រែង
នមស្ការចំពោះថេរានុថេរៈគ្រប់អង្គមិនគង់ក្នុងវត្តសមិទ្ធិមនីសោផនស្វាយថ្មីដល់ស្ដីគោរពកាត់ក្រែងគ្រប់អង្គសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងចំណុះជើងវត្តនេះនិងញាតិញោមពុទ្ធបរិស័ទដែលបានជើញមកពីខាងបណ្ដាវត្តផ្សេងមានញោមមកជើញពីខាងវត្តលួងនិងចម្រើនពរទាំងអស់គ្នាដោយសេចក្តីរាប់អានពីអាភិបនៅថ្ងៃនេះបានឱកាសចូលរួមសម្ដែងពធទេសនានឹងដោយបានទទួលរដ្ឋនីនិមន្តលោកម្ចាស់ដែលជាអ្នករួចបដាមនៅកម្មវិធីបន់នេះណាគឺលោកម្ចាស់បងសុខសលណាមុនដំបូងថាមុនដាក់តក្រេមួយបានហើយទៀតណាសម្ដែងតក្រេមួយបានហើយមុនព្រះអង្គគ្រូសុខព្រះអង្គគ្រូវ៉ាន់សំណាងមកសម្ដែងបានហើយអត់សុខចិត្តញោមអត់សុខចិត្តហ្នឹងហើយតាល់តបានអញ្ចឹងសម្ដែងធូរអីឥឡូវលោកគ្រូម្ចាស់គ្រូញាវ៉ាន់សំណាងរដ្ឋនីឲ្យសម្ដែងកឋិនកឋិននោះដូចច្រើនដែរឡើយញោមយើងក៏កឋិនច្រើនប្រហែលថ្ងៃហ្នឹងគឺជាប់កឋិនញាតិញោមក៏បានស្ដាប់ធម៌ច្រើនណាស់តេតោនឹងកឋិនហ្នឹងហើយតាមពិតទៅធម៌អីក៏សំដែងបានដែរញាតិញោមឲ្យតែធម៌ណាដែរយើងស្ដាប់ទៅយកដើម្បីគោរពបរិបត្តិដើម្បីបរិបត្តិនឹងជីវិតរបស់យើងប្រចាំថ្ងៃនេះព្រោះជីវិតនឹងត្រូវការធម៌មែនទេញាតិញោមត្រូវការធម៌ណាស់ញាតិញោមខ្វះធម៌នឹងគឺពិបាកណាស់រស់នៅជាមួយគ្នានឹងគឺមិនសុខមិនស្រួលនឹងគ្នាទេបើខ្វះធម៌នឹងហើយអញ្ចឹងដោយកឋិននឹងកាលពីដើមកម្មវិធីមិនទាន់សូត្រមន្តលោកម្ចាស់បានរាយរាប់ច្រើនហើយញាតិញោមកឋិនណាស់លោករាយរាប់ច្រើនហើយតេតួងនឹងការកំណើតនៃកឋិនអីនោះគឺច្រើនញាតិញោមក៏បានស្ដាប់អញ្ចឹងដូចថាខ្សែអត់ព្រះអង្គគ្រូនឹងក៏ថាច្រើនដែរកឋិនហ្នឹងហើយដល់កឋិនច្រើនពេកទៅញាតិញោមស្ដាប់តដែលហ្នឹងហើយតដែលដែរបានន័យថាញោមធ្លាប់ពិសាហើយមហូបនឹងចង់បានមហូបថ្មីមិនអញ្ចឹងញាតិញោមហ្នឹងហើយខាងដើមលើលោកបោសសើច្រើនណាស់ញោមសសើថ្មាភិព្រះអង្គគ្រូវ៉ាន់សំដាងនឹងហ្នឹងហើយសសើវិញកើតទេញោមហ្នឹងហើយព្រោះខ្ញុំកណាថ្មាភិហ្នឹងក៏មិនបានជាចេះដឹងអីច្រើនទេបន្តិចបន្តួចទេញោមហ្នឹងហើយចេះតាណាសំដែងខ្លែងហ្នឹងញោមបើអត់ចេះនឹងសំដែងអីឲ្យញោមស្ដាប់ហ៎ហ្នឹងញោមបើអត់ចេះមកនឹងសំដែងមិនចេញហ្នឹងហើយចេះតាណាក៏សំដែងឲ្យញោមស្ដាប់កន្លែងនឹងឯងតាមធោនឹងអញ្ចឹងនឹកឃើញថាកឋិននឹងញាតិញោមក៏បានធ្លាប់ស្ដាប់ពីសម័យពុទ្ធកាលមកហើយអអសិស្រ័យសម័យពុទ្ធកាលញោមណាហើយពុទ្ធកាលធ្លាប់ស្ដាប់លោកលើកមកញាតិញោមនិទានអំពីសម័យពុទ្ធកាលណារាយរាប់ដំណើររឿងមកហេតុដោយកើតកឋិននឹងច្រើនហើយដូចមិនបាច់សំដែងទៀតទេញោមមិនបាច់ទេហីចង់បានស្ដាប់ទៀតញោមអីពិសាប្អូនរាល់ថ្ងៃអត់ធុញទេ
ឧទាហរណ៍ហ្នឹងហើយហ្នឹងហើយអឺនៅក្នុងថ្មលើកមកត្រួសត្រួសទេខ្ញុំណាបាច់ចាំពើស្ដាទេដែលខ្ញុំធ្លាប់ស្ដាប់អញ្ចឹងនៅក្នុងបត្រៃបេដកលេខ8ហ្នឹងភាគ8ហ្នឹងព្រះអង្គសម្ដែងពីកឋិននថាកឋិនខតកៈនឹងហើយរៀបរំពីប្រវត្តិដែលភិក្ខុទាំង30រូបនោះដែលលោកនិមន្តគង់នៅក្នុងដែនបាវានោះខ្ញុំឬអបាថាអថាកថាលោកថាដែនបាវាបានដែរនឹងដោយលោកធម្មតាសម័យព្រះណាយើងសម័យព្រះលោកតែងតែមានប្រកដីមកគាល់គាល់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នឹងនឹករលឹកព្រះអង្គណាស់ដូចញាតិញោមនឹករលឹកគ្នាអញ្ចឹងតែសម័យព្រះគឺនឹកព្រះបិតាគឺព្រះដែលមានវិភាកនឹងហើយគាត់និមន្តទៅនិមន្តទៅគាល់ព្រះអង្គប៉ុន្តែមិនបានទៅគាល់ទេដោយសារថ្ងៃចូលវស្សានឹងក៏មកដល់អញ្ចឹងក៏ចាំវស្សាតាមផ្លូវទៅនឹងហើយចាំវស្សាតាមផ្លូវចេញវស្សាហើយក៏ពិបាករណាមកចូលមកគាល់ព្រះមានភាកណាចោះញាតិញោមពេលវស្សាអញ្ចឹងមានភ្លៀងមានអីជាធម្មតាហើយនឹងអញ្ចឹងក៏ទៅមុនមកតាមផ្លូវក៏មានជីវោមានអីអញ្ចឹងញោមស្ពាយដាក់កត្រកស្ពាយស្ពាយដាក់ថងយាមអីទាំងទៅស្ពាយមកអញ្ចឹងវាពិបាកហើយត្រូវភ្លៀងទៅក៏ទៅទឹកអស់ទឹកទៅសើមចូលមកគាល់ព្រះអង្គតែមានប្រកដីសួរម្ដែលភិក្ខុទាំងឡាយតើអ្នកនៅជាមួយគ្នាគង់នៅអាស្រ័យជាមួយគ្នានឹងតើមានការទទួលអាហារបិណ្ឌបាតនឹងគ្រប់គ្រាន់ទេការរស់នៅជាមួយគ្នានឹងណាសុខទុក្ខអីព្រះអង្គសួររាយរាប់ទៅក៏ភិក្ខុទាំងឡាយខ្ញុំព្រះអង្គគឺសុខសบายទេរស់នៅនឹងក៏ប្រកបដោយធម៌នៅជាមួយគ្នានឹងបានជាព្រះអង្គទ្រង់សំដែងធម៌ដល់ភិក្ខុទាំង30រូបនឹងក៏បានទទួលយកពធោព្រះអង្គសំដែងពីសង្សារវត្តដែលវែងឆ្ងាយណាញាតិញោមដឹងពីជាតិកំណើតខ្លួនឯងមកពីត្រឹមណាដែរញាតិញោមដូចមិនដឹងទេណានឹងកើតមកពីត្រឹមណាទេអញ្ចឹងព្រះអង្គសំដែងទៅវិខោទាំងអស់ហ្នឹងបានស្ដាប់ក៏សម្រេចធម៌ទៅបានជាព្រះអង្គនឹកក្នុងបទីថាបើតថាគតបានអនុញ្ញាតកឋិននទាននេះកឋិនអដ្ឋារកិច្ចអានិសង្ឃដែលវិខោបានទទួលម្លេះវិខោទាំងឡាយមិនពិបាកមិនពិបាកក្នុងការមកដល់យកត្រៃជីវោមកតាមដូច្នេះទេបានជាព្រះអង្គទ្រង់គិតក្នុងបទីបានទ្រង់បានហៅត្រាស់ហៅវិខុទាំងឡាយមកឲ្យនឹងហើយត្រាស់ព្រះអង្គទ្រង់ត្រាស់សំដែងធម្មតាវិខុទាំងឡាយតែតែមានអព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គនឹងតែតែមានប្រកដីសំដែងនឹងអនុញ្ញាតនៅកឋិនធារកិច្ចនឹងដល់វិខុបានព្រះអង្គទ្រង់សំដែងអំពីអានិសង្ឃទៅឲ្យវិខុណាដែលបានគង់ចាំព្រះវស្សាហើយមិនដាច់ចូលចាំព្រះវស្សាគឺបរិមិកវស្សានឹងមិនដាច់បាននឹងបានទទួលអនុមោទនានៅកឋិនហើយនឹងបានសម្រេចនៅអានិសង្ឃ5យ៉ាងអានិសង្ឃប្រសង់ណាញាតិញោមប៉ុន្តែញាតិញោមដូចអត់ឃើញលោកសំដែងថាបាន5យ៉ាងអីទេណាញាតិញោមនឹងលោកសំដែងថាបានច្រើនញាតិញោមបានច្រើនបាន5យ៉ាងនឹងបានច្រើនយកមួយណាញាតិញោមអ្ហ៎យាយដឹង
យកច្រើនចង់បានច្រើនចុះព្រះអង្គទ្រង់សម្ដែងតែបានច្រើនសង់ច្រើនប៉ុន្តែភិក្ខុសង្ឃនៃឯងដែលបានសង់5នោះមានលោកអាណាមន្តចារោនឹងលោកនិមន្តទៅណាមិនបាច់លាសព្រមចារីដែលគង់ជាមួយគ្នានឹងបានប៉ុន្តែបើលោកអត់បានអនិសង្កធិននេះលោកមិនអាចទៅដោយមិនបានលាគ្នាទេមានទោសមានអីចឹងណាហ្នឹងហើយនៅលើកត្រុសត្រួសចឹងមកយើងបានស្ដាប់ទៅមានសមាធិអាចារ្យរោគណៈភោជនាយវតតថជីវរាំងយោចតតថជីវរុបបាទោសានិសង្កវិសតិជាដើមហ្នឹងនៅសង្ឃទាំង5ហ្នឹងយើងហើយអាត្មាមិនបាច់ឲ្យខ្ញុំពឹសស្ដាយព្រោះធ្លាប់ស្ដាប់ហើយហើយលើកច្រើននេះច្រំដែរយានោះហ្នឹងហើយហើយកាលកឋិនពេលវេលាកឋិនក៏យត់យមដឹងដែរការធ្វើការឯងប្រកបដោយពេលវេលាត្រឹមត្រូវមានកាលរយៈពេលនឹងកំណត់បានដឹងហើយណាខ្ញុំហ្នឹងហើយហើយវត្ថុដែលត្រូវធ្វើមានអីមានសពុតជីវោនឹងឯងអ្នកទទួលភិក្ខុសង្ឃនឹងហើយលោកទទួលមិនមែនសាមណេរមកទទួលទេហ្នឹងហើយហើយលោកនឹងបានទទួលអនុមោទនាកឋិននៅលោកក្រាក្រមចាំវសានឹងលោកអាចទទួលអនុមោទនាអានិសង5នឹងហើយលោកអាចទទួលបានលៀបដែលកើតឡើងក្នុងអវាសវត្តនឹងតេតងនឹងកឋិនណទីនឹងលើកមកត្រួសត្រួសទៅញាតិអ៊ំហើយប្រសង់ដែលគង់ចាំព្រះវសានឹងបើលោកខ្វះខុសសង់ដែលគង់ចាំនឹងយើងកឋិនហ្នឹងគឺទទួលចាប់ពីភិក្ខុ5រូបឡើងណាញាតិអ៊ំពី5រូបឡើងបើខ្វះលោកត្រូវនិមន្តឬក៏បំពួរសាមណេរដែលគ្រប់បញ្ជន20ប្រវសាហ្នឹងលោកនឹងអាចអនុមោទនាទទួលកឋិននឹងដែរហ្នឹងបើមានជាងបានជាឲ្យសាមណេរលោកចាំប្រវសានឹងលើកតាកតងមកបើដឹងតាកតងកឋិនហើយញាតិញោមនឹងធ្វើនៅឃើញតែលោកអាចារ្យណាតែតបកោប្រកាសអានិសង5ញាតិញោមធ្លាប់លឺណាមានរូបស្អាតញាតិញោមចង់បានរូបស្អាតបើលើស្អាតហើយនឹងចង់បានស្អាតទៀតទេញោមរូបស្អាតបើយើងគិតទៅអានិសង បុណ្យណាញាតិញោមត្រៃជីវោនឹងវាធ្វើយើងធ្វើជីវោនឹងវាធ្វើឲ្យមានពោសម្បល់កាយល្អហើយព្រោះអីយើងឲ្យរបស់បិទបាំងរូបរាងកាយនឹងហើយត្រង់ត្រេកល្អនឹងហើយហើយបានជាស្អីញោមគឺថាស្ដេចចក្រពត្តិអីទៀតហ្នឹងហើយអេហេភិក្ខុភិក្ខុនៃអីទៀតហ្នឹងបើញាតិញោមធ្លាប់ស្ដាប់មកវាតាមនៅក្នុងបត្រៃ3ដងលោកសម្ដែងថាញាតិញោមបានអានិសង្ឃច្រើនការធ្វើកឋិនហ្នឹងណាហើយក្នុងអត្ថកថាអីយ៉ាងណាទៀតអាត្មាមិនបានស្រាវជ្រាវឲ្យបានដឹងថា5ញាតិញោមបាន5ដែរនោះទេញាតិធ្លាប់ស្ដាប់មកញាតិញោមមកលើតែចំណុចហ្នឹងញាតិញោមដែលឆ្លៀវឆ្លាស់ហ្នឹងក៏ដឹងសក្តីនឹងយល់ចង់និយាយបន្ទាប់ពីលើកឡើងកឋិនត្រួសត្រួសញាតិញោមបានស្ដាប់ហើយនឹកឃើញថាជីវិតរស់នៅត្រូវការសក្តីសុខមែនទេញាតិញោមញាតិញោមត្រូវការសុខទេត្រូវការសុខណាស់ខំជើញមកនឹងគឺកង់ចង់បានសុខឯងខំធ្វើបុណ្យនឹងចង់បានសុខមកឯងណាហើយញាតិញោមបងគ្រូឲ្យពេលដល់30នាទីណាញោមជួយមើលថ្មផងតែទូលើហ្នឹងហើយចង់បានសុខណាស់ហើយញាតិញោមចង់បានទៅសុខចុះទុកទៅឲ្យអ្នកណាញាតិញោមទុកឲ្យអ្នកណាទុកហ្នឹងណាកើតមកនៅក្នុងជាមួយនឹងសុខទុកឯងទៅណាញាតិញោមគូគ្នាហ្នឹងទុកឲ្យអ្នកមិនធ្វើបន់ណាហ្នឹងហើយអត់អណិតគាត់ទេហីញោម
អាណិតហ្នឹងហើយអាណិតគាត់ហ្នឹងហើយជួយណែនាំប្រាប់ទៅណាញាតិញោមចេះធោចេះអាហ្នឹងចឹងប្រព្រឹត្តទៅព្រះអង្គទ្រង់សំដែងថាហេតុឲ្យកើតសោកញាតិញោមដឹងហើយមែនទេញាតិញោមខំរក្សាសិលទៅសីលังយវៈសុខังយវៈចរិសីលังនោះការរក្សាសិលណាហេតុអីបានជារក្សាសិលបានសុខញាតិញោមរក្សាសិលសាកម្មបត10មិនបៀតបៀនជីវិតសត្វផងហើយច្រើននៅក្នុងនឹងញាតិញោមបបែកមើលទៅខ្លួនញាតិញោមផ្ទាល់ហ្នឹងចាណាទៅដល់ពេលយើងចិត្តស្លាប់ទៅចិត្តយើងក៏អត់សើមកឯងមែនទេញាតិញោមអត់សើមកទេបើកាលណាមានសិលនឹកឃើញអាពេលចិត្តស្លាប់ហ្នឹងចិត្តនឹករលឹកឃើញនៅរឿងរ៉ាវផ្សេងផ្សេងដែលធ្លាប់ធ្វើមកហ្នឹងវាកើតមកគណៈពេលដែលខ្លួននឹងចិត្តដាច់ខ្យល់ស្លាប់ហ្នឹងហើយអញ្ចឹងបានញាតិញោមរក្សាសិលទៅប៉ុន្តែសិលហ្នឹងលោកសំដែងថាគាត់តែជាសម្បកទេណាញាតិញោមគាត់តែសម្បកទេមិនក្លែមទេសិលឯទៀតញោមមានសទ្ធាអញ្ចឹងហ៎សទ្ធាសុខังសទ្ធាបតិថតាមានសទ្ធាហ្នឹងញាតិញោមមានហើយសទ្ធាហ្នឹងសទ្ធាហ្នឹងជឿត្រឹមត្រូវអញ្ចឹងណាញាតិញោមមានសមាទិដ្ឋិអញ្ចឹងទៅតែជឿព្រះបដាហ្នឹងវាខុសទៅវិញទេញាតិញោមទៅមិច្ឆាទិដ្ឋិជឿទៅលើការអ្នកដតីនាំរឿងផ្សេងផ្សេងមកអញ្ចឹងទៅជឿឬលេខឆ្នោតដុសលឹកតាអ្នកតាណាញោមសុំលេខឆ្នោតសុំអីអញ្ចឹងទៅញាតិញោមធ្លាប់ដុសលេខឆ្នោតទេណាជឿយកសពអញ្ចឹងទៅសពឃើញសពឃើញអីញោមសពឃើញឆ្កែចាក់ខ្ទង់ខ្សែអញ្ចឹងទៅទេហោញោមឥឡូវញោមនេះដូចមានអាត្មាដើរការដើរទៅក្រោយក្រោយមកដូចមានដុំថ្មមកដុំញោមណាទៅឆ្លៀតដុសនៅទៅនឹងញោមនៅមានញោមដុសលេខឆ្នោតទៀតណាណាសុំលោកតាលោកតាក្រនោះដល់ផ្ទះនៅម្បានញោមអត់អាណិតគាត់ទេញោមហ្នឹងហើយនឹងអានឹងគេញាតិញោមនិយាយចង់និយាយថាមានសទ្ធានិយាយមានសទ្ធាមកសទ្ធាជឿត្រូវត្រង់ទៅធាប្រកបដោយសមាទិដ្ឋិប្រកបដោយបញ្ញាអញ្ចឹងមកមួយទៀតញាតិញោមអីគេសុខាបញ្ញាបដិលាភោអញ្ចឹងញាតិញោមការរស់នៅប្រកបដោយបញ្ញាជាហេតុនាំឲ្យកើតសុខដែរមួយទៀតបាបាណាអង្ករណាំងសុខខាងមិនធ្វើបាបក៏ហេតុឲ្យកើតសុខដែរណាអញ្ចឹងញាតិញោមធ្វើបាបសម្រានលក់ស្រួលទេញោមអត់លក់ស្រួលទេអញ្ចឹងទាំងអស់នេះទានសិលអីហ្នឹងក៏ព្រះអង្គសំដែងទៅជាសម្បកធោជាសម្បកឈើទៀតប្រៀបឈើណាញោមទាំងអស់ហ្នឹងប៉ុន្តែយើងប្រឹងប្រែងធ្វើទោះបីយ៉ាងណាក៏បានដែរទោះបីយើងមិនចូលក្លឹមធោអញ្ចឹងបានព្រះអង្គទ្រង់សំដែងពីសតិប្បដ្ឋាន4ធ្លាប់លើញោមតែប្រធាន4ព្រះអង្គសំដែងនៅក្នុងដែនកោរកនឹងដល់អ្នកស្រុកកោរកកោរកនឹងឯងតេតងនឹងសតិប្បដ្ឋាន4ញាតិញោមសតិប្បដ្ឋានហ្នឹងជាផ្លូវមូលមែនទេញាតិញោមជាផ្លូវបរិសុទ្ធសម្រាប់សពសត្វដើម្បីកំចាត់បងនៅសក្តីទុកសក្តីសោកដែលកើតឡើងតាមផ្លូវចិត្តរបស់យើងនឹងឯងផ្លូវមូលសតិប្បដ្ឋាន4ហ្នឹងមកលើកមកត្រួសត្រាសទៅជាញោមស្តេបឋាន4មានអីខ្លះមានកាយានុបស្សនាស្តេបឋានណាណាកាយានុបស្សនាស្តេបឋានហ្នឹងគឺការពិចារណានៅក្នុងកាយណាញោមពិចារណាមិនហិចឲ្យកាយយើងណាញោម
you know កាយយើងហ្នឹងស្អាតទេញោមកាយយើងដោះសម្ពុតដោះអាវទៅពិបាកទេញោមហ៊ានដើរមកវត្តទេនឹងអត់ហ៊ានទេអត់ហ៊ានមកទេហ្នឹងហើយកាយនឹងត្រូវពិចារណាទៅកាយនឹងវាស្ថិតនៅក្នុងអរិយចੰទុក្ខំអនត្តាមានការបែកធ្លាយចឹងបានព្រះអង្គសម្ដែងពាក្យថាចំពោះឧត្តរាធិរិយនោះញោមបរិជ្ជនៈវិទាំងរូបังរោគនិធាំប្រភាំងកណ្ដងភិជ្ជតេពោតេសន្តេហោមរណន្តังហិជីវតังរូបរាងកាយនេះគឺថាចាស់ទ្រុឌទ្រោមហើយក្រំគ្រាហើយហើយជារបស់ពុកផុយហើយជាសម្បុកនៃរោគមែនទេញាតិញោមសម្បុកនៃរោគញាតិញោមធ្លាប់ឈឺធ្លាប់ចូលពេទ្យទេធ្លាប់ចូលពេទ្យធ្លាប់ឈឺដែលសម្បុកនៃរោគនៅព្រះអង្គសម្ដែងចំពោះឧត្តរាធិរីនឹងគឺថាដែលមានកាយក្រំគ្រានិមន្តជួបព្រះអង្គតាមផ្លូវចង្អៀតបណ្ឌបានោះថយក្រោយទៅចន់ជាជីវៈដួលបានព្រះអង្គសម្ដែងធួរទៅនាងនឹងបានសម្រេចធួរទៅនឹងភិក្ខុនៃសម័យព្រះនឹងនឹងជាដូចពិចារណាទៅកាយក្នុងកាយបន្ទាប់ពីកាយានុបស្សនាសតិប្បដ្ឋានហើយមានអីទៀតញោមណាវេទនាវេទនានុបស្សនាសតិប្បដ្ឋានវេទនាមានអីខ្លះមានសុខវេទនាទុក្ខវេទនាណាអីគេទៀតញោមអទុក្ខមសុខវេទនាណាជាញោមធ្លាប់សោយសុខតាមអារម្មណ៍ហ្នឹងណាធ្លាប់បានទទួលសេចក្តីសុខតាមផ្លូវកាយនឹងហើយហើយសក្តិសក់ហ្នឹងជាមនុស្សឬក៏ជាសត្វញាណុំសក់ហ្នឹងវេទនាហ្នឹងកើតឡើងតាមផ្លូវកាយហ្នឹងញាណុំមិនសត្វមិនបុគ្គលទេមែនទេញាណុំមិនសត្វមិនបុគ្គលទេហ្នឹងហើយញោមក៏មានសុខវេទនាមែនទេញាណុំអាត្មាក៏មានសុខវេទនាហ្នឹងហើយទុក្ខវេទនាមានដូចគ្នាមិនមានសុខមិនមានទុក្ខនឹងណានឹងកើតឡើងតាមផ្លូវចិត្តអញ្ចឹងទៅតាមផ្លូវយើងនឹងពិចារណាតាមផ្លូវកាយយើងនឹងវេទនានឹងកើតឡើងអញ្ចឹងនោះទៀតព្រះអង្គសម្ដែងឲ្យគេញោមអំតបពីសុខវេទវេទនានុបស្សនាសតិប្បដ្ឋានឲ្យមានចិត្តានុបស្សនាសតិប្បដ្ឋានសម្ដែងអំពីចិត្តញោមចិត្តប្រកបដោយរាគៈក៏ដឹងថាចិត្តប្រកបដោយរាគៈអញ្ចឹងទៅចិត្តប្រកបដោយរោគទៅតោសៈក៏ដឹងពិចារណាណាញោមសតិរលឹកនៅក្នុងចិត្តចនិចឲ្យដឹងថាចិត្តនឹងខ្ញុំនឹងកំពុងតែប្រកបដោយតោសៈហើយណាពិចារណាឲ្យដឹងសតិនឹងត្រូវមានចនិចមួយទៀតគេញោមធម្មានុបស្សនាតេបឋានធម្មានុបស្សនាតេបឋានចារណាធោក្នុងធោហ្នឹងទៅញាតិញោមចារណាមកយកញាតិញោមនិវរណធោកើតឡើងនិវរណធោហ្នឹងកើតឡើងក្នុងចិត្តយើងហ្នឹងមានអីខ្លះញោមមានកាមឆន្ទៈនិវរណធោហ្នឹងធោដែលរារាំងញាតិញោមរារាំងយើងនឹងហើយមិនឲ្យធ្វើអំពើល្អសេចក្តីសុខរារាំងកុសលធោហ្នឹងចឹងនិវរណធោទាំង5ហ្នឹងមានកាមឆន្ទៈជាដើមកាមកើតឡើងត្រេះរិះចារណាកើតឡើងក្នុងចិត្តនឹងកាមឆន្ទៈនឹងអញ្ចឹងធោទាំងអស់ហ្នឹងមានញាតិញោមនៅក្នុងចិត្តញាតិញោមគ្រប់គ្នាណាហើយនៅក្នុងជីវិតរាល់ថ្ងៃញោមដែរពិចារណាទេថាធោទាំងអស់នេះគ្រាន់តែជាធោមិនមែនសត្វមិនមែនបុគ្គលទេញាតិញោមដែរគាត់តែជាប់នឹងសកាយតិថេលើញាតិញោមខ្ញុំមកធ្វើបុណ្យកឋិននេះណាញាតិញោម
ហ្នឹងហើយនឹងបើយើងពិចារណានៅក្នុងធម៌ហ្នឹងទៅគឺរមែងលះបង់នៅអាការជាប់ជំពាក់នឹងដែលកើតឡើងនឹងហើយតាមផ្លូវតាមផ្លូវកាយតាមផ្លូវវាចាតាមផ្លូវចិត្តណាពិចារណាទៅរស់នៅរាល់ថ្ងៃតែតែជួបទុក្ខសំបីទាំងអគុយនឹងគឺទុក្ខវេទនាបង្កើតឡើងហ្នឹងឯងនំវាចុកចុកចកេះចុកខ្នងហ្នឹងណាទុក្ខវេទនាបង្កើតឡើងហើយញាតិញោមអានឹងវាមានគ្រប់គ្នាណានោះមានគ្រប់គ្នាហើយជាសัตว์ឬជាសัตว์ជាបុគ្គលឬក៏ជាធัวទេញាតិញោមគ្រាន់តែជាធัวទេមិនមានសัตว์មិនមានបុគ្គលទេហ្នឹងហើយអញ្ចឹងបានញាតិញោមពេលរាគៈទោសៈមោហៈកើតឡើងហ្នឹងគឺមានការពិចារណានេះក៏ជាធัวដែលកើតឡើងតាមផ្លូវចិត្តយើងហ្នឹងពិចារណាអញ្ចឹងញាតិញោមសិក្សានឹងទេពដ្ឋានគឺលំអិតណាញាតិញោមច្រើនព្រះអង្គសំដែងនៅក្នុងបេដកលេខ17ណាញាតិញោមហ្នឹងហើយសំដែងនឹងចង់ច្បាស់លាស់ដល់សិក្សានឹងស្ដាប់ថ្មក៏ជាយមស្ដាប់បន្ថែមទៀតអញ្ចឹងទៅវាមិនច្បាស់លាស់អីយ៉ាងណាញាតិញោមសិក្សាបន្ថែមទៀតពធនឹងជាធោដែលយើងសិក្សាសម្រាប់ព្រះអង្គទ្រង់សំដែងថាផ្លូវមូលផ្លូវដែលឲ្យធ្វើឲ្យយើងនៅបរិសុទ្ធបរិសុទ្ធព្រោះយើងនឹងផ្លូវនៅជាប់មកការកើទុកមិនសុខចិត្តណាសឹកសួរពេលបាត់បង់នរណាអីហ្នឹងម្នាក់នៅក្នុងជាសាច់ញាតិអីហ្នឹងគឺថាពិបាកណាស់ដោយបាការសាខាអញ្ចឹងញោមបាត់បង់ចៅស្រីហ្នឹងគឺថាយំសឹកសួរទៅរកព្រះចិត្តញោមរកបាត់បង់មនុស្សជាទីស្រឡាញ់មិនដឹងទៅរកអ្នកណាទេនេះហើយយើងមករកព្រះអង្គគ្រូវ៉ាន់សំណាងអីញោមហើយបងគ្រូបានសំឡាងជួយដោះស្រាយអាចមករកលោកបានញោមបងគ្រូហ្នឹងហើយលោកដោះស្រាយជួយអ្នកញោមទុកវិបត្តិផ្លូវចិត្តអីនឹងហ្នឹងហើយអញ្ចឹងបានព្រះអង្គសំដែងតេតងនឹងធោដែលធ្វើឲ្យកើតទុកនឹងហើយនៅមានណាអីញាតិញោមពេលមកតោជាយទេសោកោសេចក្តីទុកអាសេចក្តីសោកកើតឡើងអំពីស្រឡាញ់ញាតិញោមធ្លាប់ស្រឡាញ់ទេញាតិញោមយ៉ាតែធ្លាប់ដែរនេះហ្នឹងហើយតែធ្លាប់ស្រឡាញ់ដែរហ្នឹងពេលមកតោជាទេភិយាំងញាតិញោមធ្លាប់ភ័យកើតឡើងអំពីស្រឡាញ់ដែរញាតិញោមស្រឡាញ់របស់អ្វីមួយបើគេមកឆក់យកបានមិនដែរញោមភ័យណាហ្នឹងហើយទិញឡានថ្មីមួយណាគេមកកោតឡានឲ្យខូចអស់លីងហឹងគេទៅទៀតណាគេមកលួចនឹងរត់ទៅប៉ុស្តិ៍ប៉ូលីសទៅទៅរោនគរបាលប្តឹងដើម្បីតាមរឡានឬម៉ូតូមកវិញមែនទេភ័យហ្នឹងហើយហើយកូនដើរទៅណាតណៃមានគ្រោះថ្នាក់អីនោះភ័យហ្នឹងហើយអញ្ចឹងសេចក្តីសោកសេចក្តីទុក្ខភ័យនឹងកើតឡើងมันអាចកើតឡើងចំពោះបុគ្គលដែលរួចពីការស្រឡាញ់នឹងបានទេណាអស់ការស្រឡាញ់នឹងបានអស់ការស្រឡាញ់អស់ភ័យហើយញោមណាហ្នឹងហើយហើយបន្តជន់នៅហ៎ញោមនៅចឹងបានជាមានរឿងរ៉ាវច្រើននឹងញាតិញោមបានជាឃើញដូចជាមានបញ្ហាកើតឡើងចំពោះប្រសងចំពោះបុគ្គលណាម្នាក់ចឹងចេះតែយីលោកអត់មិនអីចេះចេះតែធ្វើខុសចេះតែរួចមិនដែលគិតថាលោកនឹងបន្តជន់ទេញាតិញោមថយជន់នៅមានកិលេសញាតិញោមនៅមានកិលេសដូចថាញាតិញោមចឹងណាបើយើងបានប្រយ័ត្នបានរក្សាវាផ្លត់អញ្ចឹងហ្នឹងឯងវាផ្លត់អញ្ចឹងហើយយើងបន្តមិនខ្មិចកិលេសហ្នឹងវាធ្វើបាបមនុស្សអញ្ចឹងហ្នឹងឯង
ហើយឥឡូវញាតិញោមបន្ទោសដែលបន្ទោសហ្នឹងឥឡូវញាតិញោមម្នាក់ម្នាក់រួចផុតកិលេសអស់ហើយនៅសិតទៅនៅទាំងអស់ញាតិញោមសិតតែមានកិលេសហ្នឹងនៅក្នុងចិត្តគ្រប់គ្នាហ្នឹងមិនទាន់អស់កិលេសទេកើតមាននៅក្នុងចិត្តហ្នឹងអកុសលធัวប្រមាណញោមអកុសលតែចិត្តទាំង12ហ្នឹងនៅមានណាញោមណាមានទាំងអស់ហ្នឹងហើយចឹងបានតែញាតិញោមពេលឃើញអ្នកណាធ្វើខុសនេះយើងមិនគ្រប់គ្រងតែធ្វើខុសណាញាតិញោមឃើញអ្នកធ្វើខុសយើងសង្វេគវិញសង្វេគថាអោណោជីវិតរបស់សត្វសពសត្វនេះគឺកិលេសនឹងគ្រប់សង្កត់ធ្វើបាបធ្វើបាបដល់បុគ្គលនឹងមិនអាចទ្រាំទ្របានហ្នឹងឥឡូវរឿងថ្មីថ្មីនោះបាញ់សម្លាប់គ្នាឃើញទេញោមតារាចម្រៀងម្នាក់នោះគេបាញ់សម្លាប់រឿងនឹងហើយកិលេសញាតិញោមនឹងបាញ់សម្លាប់មនុស្សដែលខ្លួនស្រឡាញ់ហើយបាញ់សម្លាប់ខ្លួនឯងទៀតញាតិញោមបានឃើញវីដេអូឃ្លីបនឹងក៏គាត់បាញ់សម្លាប់នឹងហើយបាញ់សម្លាប់ទៅក៏3គ្រាប់បន្ទាប់ពីបាញ់សម្លាប់គេហើយបុគ្គលដែលខ្លួនធ្លាប់ស្រឡាញ់នឹងហើយក៏បាញ់សម្លាប់ខ្លួនឯងណាដាក់ទៅផងដួលក្រឹបស្លាប់ទាំងពីរញាតិញោមមើលកិលេសនឹងវាធ្វើបាបមនុស្សចឹងណាញាតិញោមវិញហ៎ស្រឡាញ់ខ្លាំងហួងហែងដល់មិនចង់ឲ្យអ្នកដតីបានទេដល់គេមកបានបាញ់យ៉ាងឲ្យមានបហាកើតមានអញ្ចឹងនឹងបន្ទោសអ្នកណាគឺបន្ទោសកិលេសនឹងវាកើតឡើងនៅក្នុងចិត្តយើងនឹងហើយនឹងហើយអ្នកណាដោយមិនបានចូលរួមអីច្រើនទេញាតិញោមណាដោយពេលវេលានឹងក៏កាន់តែខើចហើយហើយនៅព្រះអង្គគ្រូហើយញាតិញោមចង់សាកសួរពធអីព្រះអង្គគ្រូនេះណាញាតិញោមចង់សួរអាសួរអាត្មាអាត្មាមិនអាចឆ្លើយបានទេញាតិញោមនៅព្រះអង្គគ្រូនៅថន្ទីអរបរងហ្នឹងហើយឆ្ងល់អីសួរលោកហ្នឹងលោកធំផិតសំដែងពធប្រចាំណាញាតិញោមរាល់ថ្ងៃហ្នឹងទៅហៅថាស្ទាត់ជំនាញដល់អាត្មានេះយូរយូរម្ដងទៅវាជាប់ប្រាំងជាប់ខ្លាយទៅចេះបណ្ណាដាក់ឲ្យញោមស្ដាប់បណ្ដឹងទៅហ្នឹងហើយញាតិញោមយ៉ាងណាយ៉ាងណីក៏តែថាវ៉ាន់ណាញោមហ្នឹងហើយម៉ោង5ល្មមឥឡូវមុនបងគ្រូបដោយតែមកពេលវេលាច្រើនញាតិញោមទាំងអស់គ្នាត្រេកអរអនុមោទនានៅប៉ុនកសាងដែលបានកើតឡើងថ្មលើកឡើងមកប៉ុណ្ណេះហើយមានការខ្វះខាតចន្លោះយ៉ាងណាញាតិញោមអធិស្ឋានហើយមានព្រះអង្គគ្រូជាបឋមធានអាចបំពេញនៃទាញកន្លែងខុសតាព្រះអង្គគ្រូជួយបន្តេញឲ្យបានបន្ថែមឲ្យបានត្រឹមត្រូវដើម្បីញាតិញោមទាំងអស់គ្នានឹងបានជាធัวបដិបត្តិនៅក្នុងជីវិតប្រចាំថ្ងៃគ្រប់គ្នាទៀតសូមអនុមោទនីណាសូមរតនានិមន្តកណាទាំងសាធុទាំងអរប្រគុណច្រើនកណាគុណចា